នៅឆ្នាំ2023ពេលលីកមហែកលានីស្ណូខឺនឹងបិយាជម្រើសជាតិកម្ពុជាស្រួងភវីត្រូវបានជ្រើសរើសទទួលបានរង្វាន់ពិសេស Asia Special Award 2023ដែលរៀបចំដោយ Asia Model Festival នៅថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2023នៅប្រទេសកូរ៉េខាងត្បូង ស្រ៊ងភីវីបានរៀបរាប់ថារាល់ពេលទទួលពានរង្វាន់នៅលើឆាកអន្តរជាតិកន្លងមកនៅពេលគេហៅឈ្មោះស្រ៊ងភីវីឡើងទៅលើវេទិកាដើម្បីទទួលពានរង្វាន់អារម្មណ៍នាងខ្ញុំក្រាន់ទៅលឺដឹងតែត្រឹមថាគេបានហៅខ្ញុំហើយប៉ុន្តែនៅពេលដែលឮគេហៅថា Cambodia Cambodia ឡើងទៅលើហើយស្រ៊ងភីវីបង្ហាញអារម្មណ៍តាមบណ្ដាញសង្គមដូចនេះ អារម្មណ៍របស់ខ្ញុំពិតជារំភើបប្រកបដោយសក្តីសោមនស្សរីករាយនិងមោទនភាពជាពន់ពេកព្រោះថាស្រួងភីវីមកពីប្រទេសកម្ពុជាសូមអញ្ជើញឡើងមកលើវេទិកាគឺក្នុងចិត្តខ្ញុំកិត្តិថាគេកំពុងតែហៅប្រជាជនកម្ពុជាទាំងអស់ឡើងទៅលើវេទិកាដើម្បីទទួលនូវកិត្តិយសដល់ថ្លៃថ្លាឧដុងឧត្តមនៅលើឆាកអន្តរជាតិ កម្មវិធី Asia Model Festival ជាវេទិកាវប្បធម៌សកលដែលផ្តោតលើឧស្សាហកម្មវប្បធម៌និងសិល្បៈឈានមុខនៅអាស៊ីជំរុញផ្សព្វផ្សាយម៉ូដแฟชั่นនិងសម្ផស្សកម្មវិធី Asia Model Festival ជាវេទិកាវប្បធម៌សកលដែលផ្តោតលើឧស្សាហកម្មវប្បធម៌និងសិល្បៈឈានមុខនៅអាស៊ីជំរុញផ្សព្វផ្សាយម៉ូដแฟชั่นនិងសម្ផស្ស កម្មវិធីនេះឧបត្ថម្ភដោយក្រសួងវប្បធម៌កៃឡានឹងទិសចាររបស់ប្រទេសកូរ៉េខាងត្បូងកាលពីដើមខែតុលាឆ្នាំ2023ស្រ៊ងភីវីត្រូវបានរដ្ឋាភិបាលនៅប្រទេសកូរ៉េខាងត្បូងផ្តល់ពានរង្វាន់វប្បធម៌បង្រួបបង្រួមជាតិពហុវប្បធម៌និងពានរង្វាន់ពីក្រសួងពលរដ្ឋក៏ដូចជាកសិតនិងទេសនាវ代ក្នុងចំណោមជ័យលាភី6រូប